ជំរាបសួរបងបងសម្រាប់បងបងដែលយើងប្រើ motor ខ្នាតធំណាខ្នាតក្រាស់ឬក៏អាជីវកម្មអីនៅពេលដែលវាញាក់ទឹកឬក៏ចេញទឹកអាអាអីបងបងអាចឆែកមើលខាងក្នុងខាងក្នុងដោយករណីបងបងផោនេះគាត់ក្បាលបូមគាត់ចេញទឹកមកញាក់ញាក់ហើយអាអាជាមួយនឹងតយោជាមួយអីអញ្ចឹងបាញ់កើតទេបងបងពេលលឿនឡាននេះអីទីមួយវាខ្សោយទីពីរវាញាក់ញាក់យើងពិបាកធ្វើការអញ្ចឹងយើងអាចឆែកមើលក្បាលខាងក្នុងវាខាងក្នុងវាអាចនឹងហ្វឺតរងវាមានបញ្ហាអីមួយដោយករណីក្បាលបូមនេះវាដូចចូលគ្រោះចូលអីឬក៏ប៉ះអីមួយវាឆាបណាវាឆាបអស់មួយកញ្ឆអញ្ចឹងវាខូចអាហ្នឹងហើយអញ្ចឹងយើងត្រូវការបដូរវាវិញអញ្ចឹងបានថាករណីដែលយើងដាក់ម្រងដាក់អីទៅទៅក៏វាជួយបានច្រើនដែរអញ្ចឹងអញ្ចឹងមកករណីដូចឆាបអញ្ចឹងយើងមានគ្រឿងបន្លាស់ដូរបងសម្រាប់ធ្វើត្រង់វាសម្រាប់ដូចក្បាលនេះក្បាល AR 15 20ដូរវិញគឺចេញទឹកវាស្មើធម្មតាហើយខ្លាំងដូចដើមអញ្ចឹងអញ្ចឹងបងប្អូនអាច chat សាកសួរព័ត៌មានថែមតាម Telegram ដែលដាក់នៅលើវីដេអូនឹងអរគុណច្រើន។